ក្លោនកាពះវៀនឬដងបាតទល់លាមួកពាន់ផ្លូវអាហារដំណោះស្រាយគឺតាមក្បួនតម្រាវិស័យបុរាណខ្មែរយើងលោកឲ្យប្រើទឹកឃ្មុំផ្លែសំរងផ្លែភ្នៅនិងស្មៅកវាញ់ជ្រូកលីក្នុងបរិមាណប្រហែលគ្នាហាន់ឲ្យល្អិតបុកឲ្យម៉ត់យកមកហូបលាយជាមួយនឹងផ្លែល្ហុងទុំជារៀងរាល់ថ្ងៃពូកែស័ក្តិសិទ្ធណាស់